ក្រុមខ្លាំងៗល្អផ្ដាច់ទាំង32នឹងធ្វើភ្ជុះធ្វើភ្លៀងនៅក្នុងសមរភូមិវាលស្មៅកីឡាករពុះពេញដោយជំនាញនឹងទេពកោសល្យបំពេញស្នាមទីយ៉ាងប៉ិនប្រសប់យ៉ាងនេះមានទៅនៅ KMH Champions League ចាប់ផ្ដើមថ្ងៃទី 22 ខែតុលាឆ្នាំ 2016 ខ្សែតបដាច់មុខលើកញ្ចក់ទូទៅពីនឹងនឹង KMH Champions League អូសាអនាគតបាល់ទាត់កម្ពុជា